នេះគឺជាកម្មវិធីផ្ទះរបស់ជាបរតដែលត្រូវនោះរើគិតទៅលហលហេខ្លាំងមែនតើបាទអើអើយទៅខ្លាំងអើយណាតើទៅអលិញ្ញាញអើណាតើទៅអលិញ្ញាញអើលើទៅលិញ្ញាញម្ដងអើចុះយ៉ាផ្អើលាភ្លៀងមកយប់តោភ្លឺភ្លៀងអូភ្លៀងលិញ្ញាញតោះលបាំងអឺចុះយ៉ាផ្លាត់ទៅបងយ៉ាត់បើអូហត់ផ្លូវបាត់ដាក់ផ្លូវបាត់ច្រោះផ្លូវបាត់នេះច្រោះផ្លូវបងប្អូនផ្លូវកស៊ូច្រោះហូបខ្លាំងបងប្អូនអើយទៅហូបខ្លាំងមកច្រោះចប់ទៅម៉ែទៀតច្រោះផ្លូវកស៊ូផ្លូវកស៊ូ